សួស្តីអ្នកទាំងអស់គ្នានេះកន្លងយើងញ៉ាំបាយថ្ងៃត្រង់ប៉ុន្តែយើងមានតែញាតិនេះនឹកឃើញដល់អាឡឹកឥឡូវនឹងឃ្លានអាឡឹកតើអ្នកទាំងអស់គ្នាថែមអាឡឹកមួយទៀតទេនៃការយើងមានដល់អាឡឹកដែរយើងនិយាយទៅមើលសិនតែមកយើងមានអាឡឹកទុំហាត់តោះកូនចាយកំពុងញ៉ាំបាយដែរនេះនេះជការយើងខាងក្រោយមានដាំនេះអីគេពោតប្រាំងហើយនៅមានលពៅមានអីចឹងណាមានសដៃមានអីទៅទៅនេះតាមអាឡឹកយើងនេះអាឡឹកមានគ្រប់បែបគ្រប់តំបន់នេះអានេះអាទូទូចឹងខ្ញីនេះឈុតនេះមានទូចមានធំចឹងណាច្រើនតែឡើយយើងទៅមើលអាធំនេះហីនេះធំដែរនេះខ្ញីនេះធំអ្នកទាំងអស់គ្នានៅពេលដែលអាឡឹកទុំទុំណាចឹងអ្នកទាំងអស់គ្នាមើលខាងចុងវានេះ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 អាហ្នឹងបើសិនជាវាងាប់អាហ្នឹងមានថាវាទុំហើយចឹងណាឥឡូវហ្នឹងយើងបេះយកទៅទាំងអស់គ្នាយើងបេះសិនណាអូខេបានហើយអូខេតោះណាយើងខាងញាក់លោកធំតោះឥឡូវគេមើលថាទុំទុំណ៎អឺស្ដៅទុំអូវ៉ាវអូណាអាឡឹកធម្មជាតិណាដាំខ្លួនឯងអាឡឹកហ្នឹងគឺញ៉ាំឲ្យបោះក្របបោះក្របឲ្យដោះចឹងសំឡប់ប្រជាជនគេហូបឲ្យគេបោះក្របតាមផ្លូវដល់ពេលវាដោះមកគឺបានហូបតាមតាមផ្លូវចឹងអឺតាមបើយើងអត់ទេយើងចាំហូបមិនសូវមានក្របណាល្អណាហ្នឹងហើយចឹងអាហ្នឹងញ៉ាំឲ្យយើងយកក្របវាទៅបោះសដាលណាតោះទុំល្អនេះហើយតែមានក្របទៀតហើយពូយើងបោះចោលធម្មតាសោះណាទុំច្រើនតាអូខេនេះអញ្ចឹងយើងត្រូវមកជាមួយនឹងត្រីងៀតផងយើងណានេះថែមួយមុខទៀតត្រីងៀតជាមួយលក្ខធម្មជាតិអូខេអរគុណច្រើនអញ្ចឹងអ្នកទាំងអស់គ្នាដែលដែលជួយចិត្តញ៉ាំអាឡឹកណាអញ្ចឹងអាឡឹកដល់ពេលយើងញ៉ាំក្របហើយណាយកទៅបោះនៅគៀនផ្ទះយើងក៏ដោះដែរអញ្ចឹងណាហើយយើងអត់បាញ់ចាំបាច់ហត់ទិញគេទិញអីឲ្យអត់យូរឯនេះតាបានមួយខែបានញ៉ាំហ្នឹងណាអូខេអរគុណច្រើនចំពោះការទស្សនាវីដេអូបើសិនជាចូលចិត្តជួយ like វីដេអូមួយមកហើយជួយ comment ពាក្យល្អៗនៅខាងក្រោមវីដេអូដើម្បីទទួលបានវីដេអូថ្មីៗទៀតណាអរគុណជួយ subscribe channel មួយផងអរគុណច្រើនបាយបាយមិនមានឥឡូវយើងញ៉ាំអស់ហើយអញ្ចឹងឥឡូវមានក្របតិចដែរអញ្ចឹងឥឡូវហ្នឹងយើងរើសក្របហ្នឹងយកទៅដាំតិចទៅនេះយើងរើសអាំប៉ះនេះឥឡូវយើងយកទៅព្រោះទាំងអស់គ្នានេះអត់ព្រោះណាឆ្ងាយអ្នកគ្នាពួកក្រោយគេហ្នឹងទៅវាដោះហើយអូខេអរគុណច្រើនណាបាយបាយអ្នកទាំងអស់គ្នាញ៉ាំអីក៏ដោយគ្រាប់លពៅគ្រាប់អីហ្នឹងទៅដាក់ទៅព្រោះទៅបានហើយ